Binance USD ឬ BUSD គឺជាកាក់ស្ថិរភាពដែលមានតម្លៃស្មើនឹងប្រាក់ដុល្លារអាមេរិក 1 USD ស្មើនឹង 1 BUSD. BUSD ចេញដោយ Binance ដែលជាដៃគូជាមួយ Pacers ហើយត្រូវបានអនុម័តនិងគ្រប់គ្រងដោយនាយកដ្ឋានសេវាហិរញ្ញវត្ថុរដ្ឋ New York, New York State Department of Financial Services. របាយការណ៍សវនកម្មប្រចាំខែរបស់ BUSD អាចមើលបាននៅលើគេហទំព័រផ្លូវការ បើកដំណើរការនៅថ្ងៃទី 5 ខែកញ្ញាឆ្នាំ 2019 BUSD មានបំណងបញ្ចូលស្ថិរភាពនៃប្រាក់ដុល្លារជាមួយនឹងបច្ចេកវិទ្យា blockchain វាជារូបិយប័ណ្ណ digital ដែលចេញជា ERC 20 និងគាំទ្រ BEP 2 ដោយផ្អែកលើស្ថិរភាពតម្លៃ stablecoin ដើរតួនាទីយ៉ាងសំខាន់សម្រាប់ប្រតិបត្តិការការទូទាត់និងហិរញ្ញវត្ថុវិមជ្ឈការ DeFi ខាងក្រោមនេះគឺជាករណីប្រើប្រាស់ BUSD មួយចំនួនផ្ទេរប្រាក់ digital របស់អ្នក គ្រប់ទីកន្លែងក្នុងរយៈពេលតែប្រមាណនាទីជាមួយនឹងតម្លៃទាបនិងនៅលើ blockchain ជួញដូរ BUSD នៅលើ exchange ផ្សេងៗនិង DEX ដាក់ប្រាក់ BUSD ដើម្បីទទួលបានការប្រាក់ បង់ BUSD ជាមួយនឹងការទូទាត់លើទំនិញនិងសេវាកម្ម ប្រើ BUSD ជាវត្ថុបញ្ចាំឬជាប្រាក់កម្ចី ប្រើ BUSD ជាទ្រព្យបញ្ចាំសម្រាប់ការជួញដូរ futures រក្សាទុក BUSD នៅលើ exchange ឬក្នុងកាបូប ប្រព័ន្ធ ecology BUSD បានកើនឡើងជាលំដាប់នៅឆ្នាំ 2021 កាក់ស្ថិរភាពនេះបានកើនឡើងពី មូលធនបត្រទីផ្សារប្រហែល 1000 លានដុល្លារអាមេរិកនៅដើមឆ្នាំ 2021 ដល់ជាង 14.6 លានដុល្លារអាមេរិកនៅចុងឆ្នាំ 2021 នេះធ្វើឲ្យវាក្លាយជា stablecoin ធំជាងគេទី 3 តាមតម្លៃទីផ្សារដែលនៅក្រោយ Ether និង USDC កំណើននេះភាគច្រើនដោយសារតែការទទួលយករបស់អ្នកប្រើប្រាស់មានចំនួនកាន់តែច្រើនជាកាបូបវេទិកានិងសេវាកម្ម decentralized exchange DEX និង centralized exchange CEX ក៏គ្រប់គ្រង BUSD ផងដែរ កាបូបកំពូលដូចជា MetaMask Trust Wallet Tracer Zephyr នឹងមានជាច្រើនទៀតដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ទុក BUSD បានឥឡូវនេះ វេទិកានិងសេវាកម្មដូចជាគេហទំព័រកក់ការធ្វើដំណើរ Traveler Payment Gateway ដូចជា MoonPay Payment APIs ដូចជា Wire និងសេវាកម្មទូទាត់រូបិយប័ណ្ណដូចជា IvanPay និង Payload ឥឡូវនេះក៏គ្រប់គ្រង BUSD ផងដែរ គណៈពេលដែល Pancake Swap គឺជា DEX កំពូលនៅក្នុងប្រព័ន្ធ Echo BSC DEX កំពូលជាច្រើនទៀតក៏គ្រប់គ្រង BUSD ផងដែរ ក្នុងនោះរួមមាន Uniswap, 1inch, Curve Finance, SushiSwap, 0x និងជាច្រើនទៀត អ្នកប្រើប្រាស់ CEX អាចប្រើ BUSD នៅក្រៅ Binance និង Binance US ផងដែរ ជាមួយនឹង exchange កំពូលដូចជា Gate.io និង MEXC សម្រាប់អ្នកប្រើប្រាស់ដែលចាប់អារម្មណ៍នៅលើ Yield Farming និងការផ្ដល់ BUSD ជាប្រាក់កម្ចី វាមាននៅលើ centralized platform ដូចជា Binance ជាដើម DeFi protocol កំពូលដូចជា Venus, Aave និង yearn.finance ក៏អនុញ្ញាតឲ្យអ្នកប្រើប្រាស់ទទួលបាន yield នៅលើ BUSD របស់ពួកគេផងដែរ